ទៅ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 ទ
Naruh lo bang ayah buat ayahnya. Naruh apa? Sebab mana? Sebab. Ini rok mulia. Ini lagi ya. Ini kicau cat mergi yang
ខ្លាំងហើយខ្លាំងហើយយើងជាងនេះវាស្មាយើងលើកអានោះខ្ពស់ក៏មិនមែនបើ3នាក់ទោះជាងនេះ3នាក់ខ្ពស់ទៀតទៀតតែនៅទៅលើហ្នឹងយកទៅច្រោះសិនក្រោយយកទៅតាមហើយមកយកត្រង់ហ្នឹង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 ហ